ដោយសន្តិវិធីដោយអហិង្សាហើយគាត់បានយល់អំពីរឿងរ៉ាវដែលកើតឡើងដែរហើយគាត់នឹងនាំនៅញត្តិរបស់យើងនឹងទៅជូនឯកអគ្គរដ្ឋទូតចិនដើម្បីឯកអគ្គរដ្ឋទូតចិនយកទៅពិចារណាហើយនឹងគឺថានៅក្នុងកម្រិតនៃទូនាទីរបស់គាត់ណាចា